េតែងសក្តីបែបពញ្ញុលដោយប្រធានបតយើងហ្នឹងគឺតើតើនៅសភាសិទ្ធមួយខែពេលយូរដោយតាមបានដល់អ្នកគ្នាសភាសិទ្ធមួយពោលថាគ្រប់គ្រប់អ្នកស្រុកមើងងាយរលាស់គូតខ្ចាយមានអោតមានភ័ណ្ឌចូលពញ្ញុលហើយបាយខ្វះខ្វាយនេះសម្រាប់ពលមានបន្ថែមហ្នឹងបងប្អូនអាចចូលទៅកាន់ Facebook page នីតិអសាខ្មែរឬក៏ YouTube ខ្មែរ Learning ឬក៏លេខ Telegram របស់ខ្ញុំមកផ្ទាល់តែម្ដង012 344 783ជាបន្តតើតើសភាសិទ្ធនេះអូនអូនយល់ដែរអត់ឬក៏មិនយល់ណាចឹងយើងមើលម្ដងទៀតទៅត្រង់ត្រង់អ្នកស្រុកមើលងាយរលាស់ពុតខ្ចាយមានអោតមានភ័ណ្ឌចូលបញ្ញុលរបស់គាត់ក្បាយសំនៀងនេះគឺជារបៀបសំនៀងតែស្អីបែបបញ្ញុលទេតែសំខាន់គឺយើងត្រូវយល់ប្រតិបត្តិរបស់យើងជាសភាសិទ្ធណាយើងត្រូវយល់ថាតើសភាសិទ្ធជានឹងមានយ៉ាងម៉េចលោកតាយើងយល់សភាសិទ្ធនៅក៏ប្រធាននឹងងាច់ច្បាស់ទើបជាងអាចបកស្រាយបានឥឡូវខ្ញុំមកសង្ខេបទៅដូចជាអត្ថន័យនៃសភាសិទ្ធនឹងពេកនេះដើម្បីបន្ថែមឲ្យកាន់តែយល់ជាងហ្នឹងបាទពាក្យថាតប់ត្រប់ហ្នឹងគឺសំដៅទៅលើដំណើរដូចមើលដំណើរមួយមួយអាចមានភាពស្វាហាប់ទេណាគឺมันរហ័សរវួនមើលទៅអន់អន់ឬខ្សោយខ្សោយឬក៏มันសំជាមនុស្សពូកែទាំងទេតែធ្វើឲ្យមនុស្សជំនាញខ្លួនហ្នឹងមើលស្រាលឬក៏ពៀបជ្រាយអញ្ចឹងសរុបទៅគឺត្រប់ត្រប់អាស្រុកមិនងាយនេះគឺចង់និយាយបែបហ្នឹងដែលធ្វើអ្វីមួយដែលអត់បង្ហាញសមត្ថភាពណាយើងលាក់សមត្ថភាពពីយើងធ្វើធម្មតាធម្មតាធ្វើឲ្យអ្នកជំនាញខ្លួនយើងអាចវិជ្ជាវិម្លាយយើងតើរឿងផ្សេងទៀតទៀតណាអមុតគឺរលាស់គូខ្ចាយមានអត់មានភ័ណ្ឌអញ្ចឹងរលាស់គូខ្ចាយគឺសម្រាប់ទៅលើការបញ្ចេញនៅសមត្ថភាពដល់ប៉ិនប្រសពឬហានសមត្ថភាពណាឲ្យធ្វើគេនឹងពៀបអើឲ្យមានអត់មានភ័ណ្ឌមានថាធ្វើគេស្ដែងលឺលឺឬក៏ពៀបស្រឡាំងកាននឹងស្វែងមកដល់ចុះសរុបមកកន្លែងហ្នឹងគឺចង់និយាយថាជារលាស់គូខ្ចាយមានអត់មានភ័ណ្ឌគឺមានថាពេលដែលយើងមានសមត្ថភាពធ្វើឲ្យអ្នកផងទាំងឡាយហ្នឹងដឹកស្វែងមកដល់ថាយើងចេះតបប៉ុណ្ណឹងទេខ្ញុំធ្វើគេsurprise ឬភាពអល់ចឹងហ្នឹងហើយចឹងសរុបសេចក្តីទៅសភាសិទ្ធទាំងមួយហ្នឹងទីចង់និយាយថាមនុស្សដែលមើលពីខាងក្រៅមានលក្ខណៈសាមញ្ញសាមញ្ញធ្វើពីដូចជាជនរងក្រៅមិនចេះអ្វីសោះហ្នឹងដែលធ្វើឲ្យមនុស្សនានាមើលងាយទៅទៅវិញដល់ពេលដែលថិតនៅក្នុងចំណោមមហាជនក៏មិនចេះសមត្ថភាពដែលធ្វើឲ្យអ្នកផងទាំងឡាយនឹងភាពអល់និងកោតសរសើរសឹងមិនគួរជឿហ្នឹងគឺជាខ្លឹមសារចឹងណាហើយឥឡូវយើងចូលដល់កម្រិតនឹងការគ្រប់គ្រងយើងទៅត្រង់ទីហោះហើយយើងគួរតែរកទីហោះណាដើម្បីគ្រប់គ្រងប្រតិទិនរបស់យើងឲ្យកាន់តែល្អចឹងណាបាទតែខ្ញុំមានកម្រិតមួយចំនួនដើម្បីចែកម្លែកហើយបើសិនជាមានអ្វីខ្វះខាតអាចមកថែមខ្លួនឯងបានហើយមកគិតថាការបង្ខំខ្ញុំវាខ្លីពេកទាំងយើងអាចកែសម្រួលតាមក្រោយនេះចឹងដល់ស្រងនេះខ្ញុំនៅទីហោះជាសង្គមជាក់ស្ដែងជួបស្ដែងខ្ញុំលើកយកតទៅជាមួយនឹងប្រវត្តិរបស់លោកអ៊ីសាក់យូតុនមកលោកអ៊ីសាក់យូតុននេះគឺជាសិស្សរៀនដែលគាត់ពេញខ្សោយទេមែនទេបែរគាត់មានការកំពកទៅថ្មីក្នុងការស្រាវជ្រាវគឺអស្ចារ្យមែនទេគឺអបតំលាញអមតេគឺរូបិកាផ្នែកយើងដែលគឺរូបិកាគឺពេលខ្លះគាត់មានចំណងមួយដែលពិសេសខុសពីអ្នកដទៃបាទហ្នឹងខ្ញុំនៅលើទីហោបញ្ជាក់នៅក្នុងទូសក្តីយើងបរិយាមិនអស់ជាមុនអមតេគឺខ្ញុំនៅសសលមកសសលខ្ញុំនៅយករឿងពីគក់នៅតាប្រងចាស់ជំនាញរឿងហ្នឹងគឺនិយាយពីនៅថៃកដាហ្នឹងគឺអត់មានព្រៀនទេចឹងវិញគូព្រមទាំងពលសត្វទាំងឡាយនឹងឬសរុបជាទាំងឡាយដំណងមានឡើងទៅឋានព្រំនឹងក៏សូមទៅព្រំនឹងដើម្បីទំលាក់ទឹកភ្លៀងឲ្យមានទៅលើកាន់ដៃនេះបាទចឹងពួកសត្វទាំងអស់នោះក៏បាននាំគ្នារួមកម្លាំងគ្នាណាបាទបង្ហាញពីភាពអស្ចារ្យរបស់ខ្លួនអញ្ចឹងយើងឃើញថាសត្វអស់នោះគឺទូទៅនិយាយពីសម័យសាមញ្ញតែពេលគាត់រួមម្លាយគ្នាគឺខ្លាំងបាទបង្ហាញធ្វើឲ្យទៅព្រំនោះព្រមឯកភាពតាមនេះណាបាទហើយមួយទៀតគឺខ្ញុំលើកយករឿងកីឡាប៉ៃលិនដែលទាំងនេះខ្ញុំលោកតួអង្គចាស់ចិត្តដែលជាតួអង្គមួយយឺមមើលទៅគាត់មិនសមជាអ្នកមានកម្លាំងខ្លាំងក្លាអីទេចឹងត្រូវបាននឹងគុណនារីហ្នឹងគាត់មើលងាយថាស្គមដូចអ្នកជួអភិនចឹងហើយខ្លាញ់នេះគឺខ្ញុំចង់និយាយថាចាស់ចិត្តនៅពេលដែលគាត់ធ្វើការងារគឺគាត់ច្បាស់លាស់ណាចឹងធ្វើឲ្យអ្នកជួយខ្លួននឹងស្រឡាញ់ហើយទោះបីជាគំនិតរៀនត្រូវចាញ់ចិត្តតែម្ដងហ្នឹងហើយចឹងថាចិត្តក៏មានលក្ខណៈមួយគឺពិសេសបាទជាឧទាហរណ៍នេះខ្ញុំលើកទៅក្នុងសំឡេងអីខ្ញុំនឹងលម្អិតជូនមួយមួយទៅតាមចំណុចមួយមួយចឹងណាបាទខ្ញុំឲ្យខាត់ពេលជាទៅមុខបន្តទៀតត
trong cái này như trời muốn mình nhất giờ mà lực ở thì chân ngoài kẻ thâu chúng mình nên làm sao bắt thiên hay nên thì họ để dân cư được chỗ đó nè là lý lý khi mình hai em bị ắt mọt đã khi mà sơ sế thì thâu chúng mình nên xong đây tay sẽ đây đi em sẽ nhận lại nào anh dấu đó ai sử bà nè thì mỗi dân mưa đạp đấy mình nằm lòng bánh hát chân lộ bánh hát nó chân lộ bánh hà chắc xong chết tha trong lòng bánh hát đi cứ cả lực láng cứ dân sẽ cái cười thứ hai để tao nâng tập thiên thì chứ nè và để em sẽ lệnh định tụi mình chạy chung chìa chúng ta đầy nghi sử dụng mơ đó trong lý dân chạp đông tổ tiên tới hay bước làm xa nó kia tha một đúng cùng bơ ghi mình được nông mươi khu phố cùng biến phòng mươi khu phố chiền rước át như bàn thá phòng khu phố cùng tiếp chuyện xe mạng chân nấy xe mạng tập hiện bằng mình nốt mình mến xe có lứa xe vọng ra lời tái vì thật nâng lứa tương vớ nâng cả anh hoạt và có bà phép này bà rồi đất nâng tiếp của xóa hát ní kế mình ai mơ rồng lõng trong mấy khẳng cả đạo tê anh cứ chia rồng lòng bảy hà khi khi mình sẽ cứ tiện tông muốn được làm sao bật thiền đấy mà khi chọc bị nắng dân sẽ một đo chân vật một tiết cứ chùm lô bảy hà trong chùm lô bảy hà đi dân được chân một tập thiền cho mình máu đòi mới khơi sự thang phía bẹp đi hà ấy tớ bộ việc bảo đọc mai dưỡng cả ra rồng lớn chia sự bị sật mùi thá tóc tóc nhạc sọc mười nghĩ rồng lọc bụt trái miền áo miền phòn trong chùm lô bảy tiết cứ dân cho một tuần mắt cứ chia chùm lô bảy hà cái dân cha xua chẳng các bạn này ta một tập thiền đi mình này đừng bận đạch rồi có ta một tệp thiền đít mình đây dạng nà thì cả cho số những ai mình style cho ra lấy thì cho đam sự đây hai dân cho đó tu được cái đấy tu sự đây dân người gì tới dân miền kinh cho sự đấy vô bị cần lấy vô này bị thiền gồm nọ sai nên sợ đọc lấy khi em ông hai anh click lấy cho tâm quên năng kinh cho sự đấy đấy để chỉ cần có thêm sự sẽ chuẩn cho bị cái nick phát từ chi kịp trong sự đấy muốn đường chiến đào cả bọn sai sự thiết sản đấy vô cục bây giờ nơi ăn thầm đấy vì cần lớn nên clear sầm khăn đồ chi tóc tóc nắng min up min point là đang cứ kịp trong sự đấy ấy hay anh khan thì tới à giờ bị chạy nó để tao nằm bịa cần lớn thì có bị clear thời bây giờ đã phân tách nhà ta rồi đã bay ghi số được nông cả sầm cò nữa cái lại đi vác từ chi cả bây giờ bị lớn bị tha tóc tóc mình đầy tha mình bước ra mình đặt ác mưa tới hạ lưu chiên mình cạt cà ghi ai mình ở bên phón xin đào từ lờ ca để giấy để phụ ở nhà sắp mình phía sở là cáng nạc xe mạng đoàn hàm đứt chọc xin xong chạy thích tham về dân xe bị của lý hình thời về phong trạng sinh nhá hát về cho bị kìa mùi tự kìa mùi dân mình bị rì ai xin đại ai dân ta được liệt tại như là nhẹ chọc á thêm nào mình chơi bình cạt xe ai cho mình biết cứ ví dụ này bị thiên trong người khi em hay là đấy cứ ví dụ này bị thiên cứ tao bây giờ space sát tầng mũ kể thì trong những gì bị một nốt đèn mới bị kháng cự mình lại cần lại sắm mảnh thua vì hạ đôi chi cho nó bóng cự mình sẽ ai soi chẳng là thua một nốt liên liên mười nghề bất tát đâu thật không chấm đom và trốn còn chỉ sự mặt tập hiếp là thua ai đẹp phong tầng lái kiếp áo lên cao sơ sáp stơ tay mình cũng chỉ tranh lại những cứ giết làm sao bị thiên đấy để cho đông biết cứ một nọ sai rồi sai kiếm bây giờ đôi đặc hiệu mà lực bị chậm lại một trang là tiếp tôn cho môn smart phim đó cha là bảo isa dù tôn hay là một lúc bị cá và miền phật thiên lộ vân tên thế là đến cư dân lực tôn trọc thiên diễn đó là khi mình khẳng cá đi khi on làm tác về bờ hành còn tiếp từ quẹt ở cha thế là khi mình sẽ mình hay dân lực thì họ just die mất khi từ tôn cũng just die thì mỗi em vừa bị lúc isa dù tôn nhé mà là gì trong lại ông này thêm hai lại chứ khi bạn tỉnh đấy cái tham một lúc chỉ sắp đại minh sắp hiểu được tệ chứ kết bị chờ ná tôi thấy trong hạt phòng đại nhận tình tế nhận đại sở hai một phút có chi một lúc đại một cốt bị chờ đón đại một cốt bị chờ đón bị chết vừa ở bên đêm tối chờ đón tại cái anh cả nên vô thật luôn là hắn ông ai chờ với group yang bên tái còn miền chôn một chuyện luôn tiết miền sắp hiểu bất tất cái khái tôi được vĩnh kế ba chết đại luôn đã hốt non mưa tứ tho mình khao ai mình ái rồi hốt thua ở nhà nơi chung mình khốn mẹ nghĩ nên cái thá cho lúc mình xóm chỉ nhà chơi đằng đòi bây giờ cần lấy tầm mưa nhà bay được bay được bay lên lúc sau tài cá cháy bị cá điện sâu nắng cá phật hạm hỡi ra nơi tiếp tục sau phải tổ khốn cúp xóm nắng cá bị sau giang sốt vàng chuyên cá còn mình sẽ cần bị bay theo phải tổ khốn rồi có chụp bọc bụng còn lại vì khác có đọc bụng mòn rồi có bụng chân cá sẽ mềm rồi mám rồi nơi khăn ông tiết giảm mạnh nhưng sẽ bị thông đa
យើងមើលមួយភ្នែកប្រកាសជាគិតថាពួកគាត់ជាមនុស្សខ្វះអនាម័យនិងរងក្រៅមិនខានដែលធ្វើបាបខ្លួនឯងបែបនេះជាស្ដេចដូចជាលោកអ៊ីសាក់ញូតុនដែលជាសិស្សរៀនខ្សោយប៉ុន្តែក្រោយមកក៏មិនចេញនៅចំណេះដឹងដ៏មហាសាលរបស់គាត់គឺច្បាស់ទំនាយដែលបរិបាយក្នុងវិស័យវិទ្យាសាស្ត្ររហូតមកដល់សព្វថ្ងៃនេះហើយធ្វើឲ្យអ្នកផងទាំងឡាយនឹកស្មានមិនដល់ថាគាត់មានបញ្ញាបែបនេះសោះបែបនេះខ្ញុំលើកទីហោទៅតនឹងលោកញូតុនខ្ញុំលើកខ្លីៗណាមិនគាត់ត្រទៅលើរៀនយើងហើយក្នុងស្កន្ទីពីខ្ញុំលើកអំពីជនពិការចឹងខ្ញុំនឹងខាប់ជូលបាទឡៃវិលទីហោមួយទៀតចឹងកាប់ជាប់ទីហោមួយទៀតទីហោមួយយើងត្រូវចេះលើដែរព្រោះមានគ្រៀបជាប់នេះគ្រៀបជាប់នេះដាក់នេះដាក់លើគ្នាមកហើយយើងដាក់ទីហោទីត្រូវលើមកបាទទីផ្លែងនេះខ្ញុំធីកនេះគឺតកតូនជាមួយនឹងទីហោជនពិការលើពីនេះទៀតគេឃើញបកគោខ្លះកើតមកមានកាយសម្បទាមិនគ្រប់គ្រាន់ខ្លះក៏ថ្លង់ខ្លះពិការភ្នែកចំណែកខ្លះទៀតពិការដៃឬជើងហើយជួនកាលមានតែដៃអត់មានជើងឬមានតែជើងអត់មានដៃហើយអ្វីដែលរំបាក់ជាងនេះគឺអត់ទាំងដៃអត់ទាំងជើងក៏មានដែលធ្វើឲ្យមនុស្សភាគច្រើនគិតថាពួកគេប្រកបជាមិនអាចធ្វើអ្វីបាននោះទេប៉ុន្តែមានឯណាយើងមិនអាចមើលងាយពួកគេបានទេដោយពួកគេមានសមត្ថភាពទៀងទាត់ខ្លួនអាចធ្វើជាអ្នកប្រឹក្សាផ្លូវចិត្តបើកិនហោះបើកឡាននិងអាចធ្វើអ្វីផ្សេងៗទៀតយ៉ាងល្អឥតខ្ចោះជាមនុស្សធម្មតាទៀតផងមិនឡើយខ្ញុំលើកឧទាហរណ៍ឯខ្លៃទេហើយទីហោដែលខ្ញុំលើកបន្ថែមនេះគឺអសសាលគឺរឿងពីគុំនឹងតែព្រមតែហ្នឹងគឺអាគៀននឹងបន្ថែមជូននេះបានយើងបន្ថែមទីហោត្រូវពីនេះតាមរយៈរឿងទីទានមួយគឺពីគុំនឹងតែព្រមបានបង្ហាញថាដោយសារគ្រោះរាំងស្ងួតគ្មានគ្លៀងធ្វើឲ្យដីស្ងួតហួតហែងប្រេះក្រៀមក្រញ៉ង់រុក្ខជាតិទាំងឡាយប្រែជាសាពូនខ្លះងាប់រីឯសត្វតូចៗដូចជាកង្កែបពីគុំនិងសត្វតូចៗនានាព្រមទាំងរុក្ខជាតិផ្សេងៗទៀតបានសហការគ្នាឡើងទៅឋានព្រំដើម្បីទៀមទាត់ទឹកភ្លៀងក្រោយមកពួកគេក៏សោះស្រួលអបនុកព្រះព្រំរដល់ត្រង់សញ្ញាប្រាប់ទឹកភ្លៀងរាល់ពេលលឺកង្កែបហ៊ីងគិងគក់ស្រាយោរឿងនេះសបញ្ជាក់ឲ្យឃើញថាប្រកបជាទាំងសត្វទាំងនោះមើលទៅតូចតាចមែនប៉ុន្តែมันអាចមើលងាយបានទេនេះក៏ដោយសារពួកគេមានសមត្ថភាពមួយគឺការធ្វើការងារជាក្រុមដោយភាពក្លាហានមុតមាំតែធ្វើឲ្យព្រះព្រំលែងហ៊ានមើលងាយនិងគោរពតាមសញ្ញារបស់សត្វទាំងនោះអរគុណលោកទីហោតតរឹងអឺទីគុំតប្រមណាហើយទីហោមកទៀតខ្ញុំលើកយករឿងត្រឡប់ប៉ៃលិនមកបញ្ចូលនឹងបាទហើយខ្ញុំធីងគឺជាទីហោតតរជាមួយនឹងរឿងត្រឡប់ប៉ៃលិនហើយយ៉ាងណាមិញនូវរឿងត្រឡប់ប៉ៃលិនចាត់ចិត្តមានរូបរាងស្គមស្គាំងមើលទៅហាក់ដូចជាគ្មានកម្លាំងកំផែងតែធ្វើឲ្យនាងគុណារីបប្រែសម្ដីមិនសមរម្យចំពោះគេដោយចោលពាក្យសម្ដីថារឿងស្គមដូចលញ្ញានភិនយូរទៅទៅគេច្បាស់ថាចាចិត្តខំធ្វើការដោយភាពអំណត់ខ្ពស់ចេះសាមគ្គីស្មោះស្ម័គ្ររួមទាំងរៀនសូត្របានប្រកាសនយោបាយចេះជ្រៀតមានកម្រិតបបធរខ្ពស់ក្រាន់បាល់ហើយមានសមត្ថភាពអាចគ្រប់គ្រងការងារបានយ៉ាងល្អទីបំផុតនេះគុណរីក្តីលោកលួងរតនសម្បត្តិក្តីសុទ្ធតែពេញចិត្តនិងមានមោទនភាពចំពោះរូបគេយ៉ាងខ្លាំងរហូតទទួលយកគេធ្វើជាខូនប្រសានិងផ្ដល់តំណែងជាតកែត្បូងដល់គេផងដែរបាននេះទីហោរិនក្លាប់តែលិនណាអតិហមទេគឺខ្ញុំទីហោរឿងព្រះទៅថ្មីរះបានចាស់ហើយខ្ញុំបន្ថែមជូនណាមិនសិនជាបងប្អូនមានកណ្ដិតអីថ្មីទៀតហើយលើកចូលបានមួយវិញទៀតនៅក្នុងរឿងព្រះទៅថ្មីរះបានចាស់ដែលជាវណ្ណកម្មដ៏ល្បីល្បាញរបស់លោកស៊ុនសរិនក៏បានបង្ហាញឲ្យឃើញថាសមជាទូអង្គដែលដាក់ខ្លួនរស់ក្របសង្គមអយុធធរសង្គមពលលួយនិងអសរធរព្រមទាំងទុច្ចរិតគ្មានជនណាម្នាក់អាចធ្វើបានដោយសមឡើយទោះបីជាក្រខ្វះខាតមែនប៉ុន្តែមានអំណាចតេលើជនណាណាទាំងអស់ហើយការនិស្សិតធម៌យុទ្ធធម៌មិនក្បត់មនសិការចំជីវិតដោយសុចរិតតាមត្រូវមិនចេះគេប្រវាញ់អ្នកណាម្នាក់ឡើយត្រង់ចំណុចនេះហើយដែលធ្វើឲ្យអ្នកអានអ្នកស្ដាប់ទាំងឡាយកាន់តែកោតសរសើរសព្វស្ញ័យចំពោះទង្វើរបស់គេយ៉ាងខ្លាំងនិងគួរឲ្យគោរពបំផុតទោះបីជាគេក្រយ៉ាងណាក្តីបាទឯងទីអររឿងនេះពីភាពអស្ចារ្យរបស់សំយើងឃើញគាត់គេមើលងាយគាត់មែនតែអ្នកផ្សេងផ្សេងគេមើលទៅគឺអស្ចារ្យណាស់គាត់ប្រតិភពមកគាត់មកគឺគាត់មានភាពស្មោះត្រង់យើងចាប់ដល់នឹងហើយចូលដល់កន្លែងស្រុកមកស្រុកស្រុកមកសូមបញ្ជាក់ឲ្យឃើញថាមនុស្សគ្រប់រូបទោះបីមើលពីខាងក្រៅវងខ្លៅនិងស្លៀកពាក់ខោអាវចាស់ចាស់ប៉ុន្តែបែរជាមានសមត្ថភាពគូពីកាស្មាននិងគូវត្តគោរពបំផុតដូចជាលោកអ៊ីសាក់ញូតុនចៅចិត្តគិគុនិងទូអង្សំជាដើមបែរនេះគឺជាស្រុកជាស្រុកវិញស្ខេបតែបកស្រាយខ្លីមកហើយចូលមកចំណុចចុងក្រោយមួយទៀតគឺចាប់សក្តីត្រូវមាននេះគេ
គឺយើងត្រូវមានរវេតម្លៃបទប្រធានហើយនឹងមតិរបស់ខ្លួននេះធីជូនណាយោងតាមការបកស្រាយខាងលើគេអាចសន្និដ្ឋានថាសុភាសិតនេះពិតជាមានតម្លៃអប់រំយ៉ាងជ្រាលជ្រៅចំពោះប្រជាជនទូទៅមិនថាចាស់មិនថាក្មេងឬមានក្រឡើយណាស់ឡើយនេះគឺខនសាប្រធានយ៉ាងវិតម្លៃគឺល្អហើយយើងចាប់ហើយយើងខានមកយើងចូលដល់មតិផ្ទាល់ខ្លួនដូចនេះក្នុងនាមជាមនុស្សក្នុងសង្គមមិនត្រូវវិនិច្ឆ័យគ្នាតាមតែសម្បកក្រៅនោះទេគួរតែផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកនិងស្វែងយល់ពីគ្នាឲ្យបានច្រើនទៅកាន់ងារបានច្រើននិងសេចក្ដីមានកាត់បន្ថយមកបាទនេះគឺជាមតិផ្ទាល់ខ្លួនណាអ្នកសម្ដែងខ្ញុំបង្ហាញនេះគឺចាប់ប៉ុណ្ណឹងអត់ច្រើនទេហើយជាពីរទំព័រជូនបងប្អូនដែលមានទំនិតសរសេរអាចបន្ថែមបន្ថយចំណាយបានតទៅជាមួយនឹងតែងសេចក្តីនេះបាទឧទាហរណ៍ខ្ញុំលើកចូលក្នុងសម្ដែងតិចទេខ្ញុំសិស្សបងប្អូនមានកំណត់មានឧទាហរណ៍អីលើហ្នឹងអាចបរិយាខ្លួនឯងបន្ថែមណាពីក្រុមបានមើលវីដេអូហ្នឹងខ្ញុំសង្ឃឹមថាបងប្អូនអ្នកនេះអាចអនុវត្តបន្ថែមបានច្រើនជាងមុនហើយខិតខំសរសេរពីមួយថ្ងៃទៅមួយថ្ងៃព្រមឲ្យបន្តបន្តយចឹងធ្វើឲ្យយើងខាត់បានពេលវេលាហើយអត់ចេះទៀតអញ្ចឹងក្រុមមើលហើយខ្ញុំសង្ឃឹមថាបងប្អូននឹងព្យាយាមហើយនឹងប្រកែសរសេរទៅអស់គ្នាតែបងប្អូនកុំភ្លេចចុច Subscribe ឬជាវនិងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូបន្តទៀតពេលខ្ញុំមកហោះវីដេអូទៅជួបគ្នានៅឱកាសក្រោយក្នុងវីដេអូបន្ត